នេះក៏តំណងដែរណាអានេះគេហៅថានំប៉័ងគៀបនំប៉័ងគៀបនេះនំប៉័ងគេណាមានពោតមានពងក្រួយដាក់យ៉ងញ៉ាំអូមានច្រើននិយាយទៅបងអូនអាចគាត់ចូលចិត្តរបៀបចឹងគ្រឿងក្រៅច្រើនចឹងទៅនិយាយដល់មកពេញចិត្តហ្មងឆ្ងាញ់ទិញនៅចិត្តផ្ទះនេះឯងសេវាកម្មដឹក free ទៀតរះមកប្រអប់ក៏ free ដែរក៏ free ដឹកដែរនៅចិត្តផ្ទះអឺតិចក្តាប់អានេះអឺបាញ់ត្រាងអាំងនេះនេះមានប្រហិតមានពោតដូចរូបចឹងមកប្រអប់5000ដូចគ្នានេះក៏5000នេះក៏5000ដែរហ៊ូស្លៃណាមលយើងញ៉ាំឆ្ងាញ់នេះអត់មានសាច់ផាត់មានបាក់យ៉ុងមានអីយ៉ាងណា